គាត់មានណាគឺឈប់ឲ្យនឹងទៅជាស្ដីប៉ុន្តែពួកខ្ញុំក៏យកហេតុផលមកប្រាប់ខាងគាត់វិញតែដល់ទៅទៅវិញពួកគាត់ហ្នឹងមកមិនស្ដាប់ពួកខ្ញុំនិយាយទេហៅពួកខ្ញុំមកប្រជុំដាក់គម្រាមដាក់សម្ពាធមកជាមួយនឹងពួកខ្ញុំហើយនឹងការនិយាយស្ដីមិនរឿងការងារតែរឿងប្រទេសជាតិចឹងគេយកប្រៀបធៀបថាប្រទេសជាតិខ្ញុំហេតុអីប្រទេសជាតិឯងហ្នឹងពិបាកនិយាយគ្នាមកម៉េចដោយសារប្រទេសជាតិឯងថ្នាក់ដឹកនាំឯងនិយាយស្ដីហើយគេថាប្រកាន់ច្បាប់បែបហ្នឹង ដែលថាគេនិយាយពុករួមហ្នឹងគេថាកម្មករយើងអត់មានថាទំនួលខុសត្រូវខំធ្វើការងារចង់នៅប្រទេសឯងក្រីក្រអត់មានកន្លែងមើលប្រទេសសងខាងទេមើលប្រទេសវៀតណាមហើយនៅប្រទេសថៃគេរីកចម្រើនដល់ណាហើយចាំតែបើគេឈ្លានពានទឹកដីរបស់ឯងចឹងពាក្យសម្ដីមួយហ្នឹងគឺពួកខ្ញុំជួយចាប់ណាហើយបើពួកខ្ញុំរើបង្រាស់ទៅគេគម្រាមដកពួកខ្ញុំចោលជាមេមេដែលនៅគ្រប់គ្រងនៅក្នុងកន្លែងហ្នឹងគេនឹងដកចោលហើយគេຕົកពួកខ្ញុំឯងព្រោះពួកខ្ញុំអត់សហការមួយក្រុមហ៊ុនតែដល់សួរពួកបងប្អូនរបស់គ្នាវិញគេពួកសហការរបៀបម៉េចពួកពួកគាត់និយាយជន់ឈ្លីប្រទេសជាតិខ្ញុំបាទថាកម្ដៅមួយនេះពួកខ្ញុំកំពុងតែឈឺហើយតែយកមកជន់ប្រៀបធៀបជាមួយនឹងប្រទេសសៀមតែពួកខ្ញុំសពផុតតែពួកចៅដែលមកថ្ងៃពួកខ្ញុំតែពួកខ្ញុំមានអារម្មណ៍ម៉េចម៉េចតែពួកខ្ញុំរឿងការងារនិយាយតែរឿងការងារបានហើយក៏និយាយពាក់ព័ន្ធជាមួយនឹងប្រទេសជាតិខ្ញុំកុំយកប្រទេសជាតិខ្ញុំទៅប្រៀបធៀបជាមួយនឹងប្រទេសជាតិផ្សេងពួកខ្ញុំអត់ត្រូវការបែបហ្នឹងឯងអារម្មណ៍ត្រូវការទីមួយរបស់ខ្ញុំបងប្អូនទាំងអស់គ្នាគេសំបដកជនជាតិចាំបែបហ្នឹងចោលពួកខ្ញុំអត់ត្រូវការអ្នកដឹកនាំបែបហ្នឹងឯងហើយអត់អាចប៉ះពាល់ជាមួយនឹងជនជាតិចិនផ្សេងទៀតទេព្រោះគេផ្សេងគេអត់ចាក់អត់ចឹងឯណាបងស្ដាប់ខ្ញុំមិនទាន់តែពាក់ព័ន្ធជាមួយបុគ្គលម្នាក់ហ្នឹងគាត់មើលងាយស្ដីខាងកម្មករក្នុងរោងចក្រធ្វើការនៅកន្លែងហ្នឹងមើលងាយប្រទេសជាតិពួកខ្ញុំពួកខ្ញុំគឺមិនសុខចិត្តទេចង់ស្នើឲ្យខាងក្រុមហ៊ុនដកបុគ្គលម្នាក់ហ្នឹងចេញទី2ស្នើឲ្យខាងក្រុមហ៊ុនមានលុយជំនាញឲ្យពួកគាត់ការងារអ្វីក៏ដោយត្រូវមានចំណេះជំនាញរបស់គាត់ឲ្យមានតិចតួចជំនាញម៉ាស៊ីនដូចជាថាគាត់ចេះពីម៉ាស៊ីនមានបាន5ដុល្លារ10ដុល្លារអាចទទួលបាន15ដុល្លារតាមជំនាញរបស់គាត់តាមប្រចាំខែណាបងតែបើសិនជាថាអើយឥឡូវសប្តាហ៍នេះពួកខ្ញុំមកទទួល